វាអាស្រ័យលើធម្មជាតិនៃបញ្ហាស្រាវជ្រាវរបស់យើងបញ្ហាស្រាវជ្រាវខ្លះអនុញ្ញាតឲ្យដោះវាបានតែបរិមាណទេបញ្ហាស្រាវជ្រាវខ្លះឲ្យដោះបានតែគុណភាពបញ្ហាស្រាវជ្រាវខ្លះឲ្យដោះបែបបរិមាណក៏បានបែបគុណភាពក៏បានការដែលខ្ញុំនិយាយបែបនេះខ្ញុំសំដៅដល់កាលណាយើងដោះបញ្ហាយើងត្រូវផ្ដល់អីឲ្យបញ្ហាឬដំណោះស្រាយហើយបើយើងធ្វើ research អត់ផ្ដល់ដំណោះស្រាយបានផងធ្វើ research បែបអូកាឡាធ្វើ research ទៅឯណាមិនដឹងហើយយើងធ្វើ research ទៅអីប្រៀបបីដូចជាយក research ស្មើនឹងប្រម៉ូទិន្នន័យវិភាគទិន្នន័យចប់ចំណិតអញ្ចឹងហើយបាទខ្ញុំថា research មានន័យខ្ពង់ខ្ពស់ហ្នឹងណានៃរបស់ research ខ្ពង់ខ្ពស់ណាតែយើងធ្វើមិនស្រួលគ្រាន់តែជាការប្រម៉ូទិន្នន័យវិភាគទិន្នន័យក៏ចប់អញ្ចឹងណាហើយ research បើនិយាយនៃវាឲ្យចំមែនទែនទៅ research ស្មើនឹង problem solving ការដោះបញ្ហាមួយដោះដោយរបៀបណាអញ្ចឹងនៅពេលដែលយើងរៀនបានជំនាញ research ស្រាវជ្រាវមិនមានន័យថាសម្រាប់តែឲ្យរៀនចប់តែប៉ុណ្្នឹងឯងមិនមានន័យថាសម្រាប់តែឲ្យទៅធ្វើកិច្ចការស្រាវជ្រាវបានតែប៉ុណ្្នឹងឯងយើងមានសមត្ថភាពក្នុងការដោះស្រាយបញ្ហាបានល្អជាងអ្នកដទៃព្រោះយើងដឹងវិធីដោះបញ្ហាដែលយើងជួបប្រទះហ្នឹងដោយរបៀបណាដើម្បីដោះបញ្ហាមិនមែនដើរទៅរកបញ្ហាហើយឆ្លើយអំពីដំណោះស្រាយទេដើម្បីដោះបញ្ហាត្រូវសិក្សាបញ្ហាហើយត្រូវប្រមូលទិន្នន័យដើម្បីយកមកឆ្លើយតបនេះទៅជាដំណាក់កាលនៃការដោះបញ្ហាហើយវាជាបំណិនស្រាវជ្រាវមិនមែនគ្រាន់តែទៅសួរបញ្ហាសួរបញ្ហាហើយក៏ប្រាប់ដំណោះស្រាយគេក៏ឆ្លើយទៅនោះទេមិនទេត្រូវសិក្សាពីបញ្ហាហើយត្រូវទៅប្រមូលទិន្នន័យទិន្នន័យដែលសម្ដៅដល់បើយើងដោះបញ្ហាធម្មតាវាមិនចាំបាច់ទៅប្រមូលទិន្នន័យដូចយើងធ្វើ research យករបស់ពុំទេឃើញទេយើងអាចទៅសួរនរណាដែលពាក់ព័ន្ធរឿងហ្នឹងតិចតួចឧបមាថាពីរនាក់ហ្នឹងឆ្លោះគ្នាតែយើងចង់ជួយដោះបញ្ហាពីរនាក់ហ្នឹងយើងមិនមែនដើរទៅដល់ប្រាប់គេថាណែពីរនាក់ឈប់ឆ្លោះគ្នាទៅមែនទេអានឹងស្មើនឹងយើងឃើញសិស្សទី12 11 ទី 10 រៀនខ្សោយអង់គ្លេសយើងដើរទៅប្រាប់ថាបងប្រឹងរៀនអង់គ្លេសឃើញអត់ពីរនាក់ឆ្លោះគ្នាយើងមិនមែនដើរទៅប្រាប់ឲ្យពួកគេជប់ឆ្លោះគ្នាទេយើងត្រូវទៅសិក្សាបញ្ហាយើងត្រូវទៅយកទិន្នន័យពីអ្នកណាដែលពាក់ព័ន្ធនឹងពីរនាក់ហ្នឹងពួកគេឆ្លោះគ្នាដោយសាររឿងអីទៅសួរអ្នកពាក់ព័ន្ធមិត្តភ័ក្តិឬគ្រូឬអ្នកណាដែលនៅក្បែរខាងអ្នកណាដែលពាក់ព័ន្ធបានយើងចូលទៅជួយដោះបញ្ហាបានយើងមើលរឿងយើងមើលរឿងនិទានយើងពីដើមមុនដោះបញ្ហាឃើញទេថាតើប្រជាធ្វើយ៉ាងម៉េចនេះជាជំនាញស្រាវជ្រាវអញ្ចឹងហើយបានថាពេលដែលយើងរៀនស្រាវជ្រាវមិនមែនមានសារៈសំខាន់ចំពោះតែរៀនអោចប់ឬយកអត្ថបទស្រាវជ្រាវយកទៅបោះបំតែប៉ុណ្្នឹងឯងគឺវាអភិវឌ្ឍបំណិន problem solving ឃើញទេហើយពេលដែលយើងរៀន research មានបំណិនស្រាវជ្រាវយើងមិនងាយនឹងទៅចាញ់បោកពួកអ្នកលក់ដីឡូឬក៏ពួកអ្នកវិនិយោគមាសឬប្រេងឬក៏វិនិយោគផ្ទះល្វែងឬក៏វិញទៅយកលុយនឹងទេវាមិនងាយឃើញទេអញ្ចឹងទេគឺវាជួយយើងច្រើនណាស់ហើយអញ្ចឹងទេគឺ
វគ្គយើងដូចខ្ញុំថាគឺវាគ្រាន់តែឲ្យយើងដឹងថាអូខេបញ្ហាស្រាវជ្រាវមានទម្រង់បែបនេះយើងទៅមើលពីចំណុចនេះចំណុចនេះបានហើយទម្រង់ស្រាវជ្រាវយើងមានប៉ុណ្ណេះបើបញ្ហាស្រាវជ្រាវបែបនេះយើងគួរដោះដោយទម្រង់ណាទម្រង់ណាទម្រង់ណាតែធ្វើការស្រាវជ្រាវទម្រង់មួយមួយដោយរបៀបណាទាល់តែរៀនខ្ញុំប្រាប់គ្នាយើងតែកុំបាក់ទឹកចិត្តណាមិត្តរួមថ្នាក់ខ្ញុំរៀនបរិញ្ញាបត្រជាន់ខ្ពស់នៅជូឡាក៏លើមិត្តភ័ក្តិរួមថ្នាក់ខ្ញុំរៀនបណ្ឌិតនៅឃីងបង្គុតសាកលវិទ្យាល័យមួយទៀតណាលើនៅវល់នៅនោះហើយពួកគេធ្វើ research ហ្នឹងអត់ហ៊ានយកទៅបោះពុំនៅអាមេរិកឬអូស្ត្រាលីអីទេពួកគេបោះពុំធ្វើម៉េចឲ្យតែរងពុំនឹងនៅក្នុងកម្រិតខ្យូ2ខ្យូ3ពួកគេបោះឲ្យហើយមាននៅទួគីមាននៅម៉ាឡេពួកគេបោះធ្វើម៉េចឲ្យរៀនចប់អានេះមិនមែនជារឿងខុសឆ្គងទេធ្វើម៉េចបើកម្លាំងសេះវាមានលក្ខណៈផ្សេងគ្នាពីធម្មជាតិមិនជារឿងខុសឆ្គងទេណាតែខ្ញុំគ្រាន់តែចែករំលែកប្រាប់គ្នាយើងថាការរៀនវាអាស្រ័យលើសមត្ថភាពផ្ទាល់ខ្លួនយើងរៀន research វាជាអ្វីមួយដែលថាថ្មីក៏បានថាចាស់ក៏បាននេះថាបែបតោះណាគ្រូថាថ្មីមិនថ្មីមុខវិជ្ជាហ្នឹងមិនដែលមានទេពីមុនមកយើងមិនដែលរៀនរដ្ឋនៈវិទ្យាល័យយើងមិនដែលរៀននៅបរិញ្ញាបត្រឲ្យជាដុំកំភួនស្អីទេជាពិសេសនៅស្រុកខ្មែរយើងឡើងមកពុបបណ្ឌិតឬអានឹងច្បាស់ហ្មង Master ឬមកមកតាមសាលាទៀតហើយដែលថាចាស់នោះគឺវាជារឿងជុំវិញខ្លួនយើងហ្នឹងមើលគ្នាយើងមកស្ដាប់ខ្ញុំមកស្ដាប់ខ្ញុំ4 5ថ្ងៃហើយមែនទេអាថ្ងៃលើសនេះយើងអត់រាប់ជុំវិញបញ្ហាមនុស្សហើយនឹងបរិបត្តិមនុស្សហើយនឹងបរិបត្តិជុំវិញតែរឿងដែលយើងដឹងហើយតែយើងអាចមិនបានចាប់អារម្មណ៍វាឃើញទេអញ្ចឹងទេវិធីរៀនស្រាវជ្រាវគឺវិធីរៀនដោះបញ្ហាជុំវិញខ្លួនយើងហើយការដោះបញ្ហាវាផ្ដោតទៅលើបញ្ហា3ដុំធំធំសមត្ថភាពខួរក្បាលសមត្ថភាពផ្លូវអារម្មណ៍មនោសញ្ចេតនាគុណតម្លៃជំនឿជាក់ហើយនៅសមត្ថភាពដែលសម្ដែងចេញតាមរូបរាងកាយអូខេអត់ទាំង3សមត្ថភាពធំធំហ្នឹងយើងទៅមើលតូចតូចតាមហ្នឹងហើយបើយើងនៅក្នុងវិស័យអប់រំយើងទៅមើលការរៀនរបស់សិស្សយើងទៅមើលការរៀនរបស់គ្រូពាក្យថាទៅមើលការរៀនហ្នឹងគឺទៅមើលមួយមួយរបស់គ្រូគ្រូមានភាពជឿជាក់លើការបង្រៀនទេអានេះពាក់ព័ន្ធជាមួយនឹង belief បាទគ្រូមានចំណេះដឹងខ្លឹមសារដែលត្រូវបង្រៀននឹងច្បាស់លាស់ទេអានេះពាក់ព័ន្ធមួយ cognitive វិជ្ជាសម្បត្តិគ្រូមានសមត្ថភាពបញ្ញុលបានច្បាស់ច្បាស់ទេឃើញទេយើងមិនមែនទៅមើលគ្រូចេះទៅមើលគ្រូទៅមើលគ្រូណាយើងត្រូវទៅមើលគុណលក្ខណៈមួយមួយរបស់គ្រូយើងត្រូវមើលគុណលក្ខណៈមួយមួយរបស់សិស្សគុណលក្ខណៈមួយមួយរបស់នាយកតែបើសិនជាយើងធ្វើការនៅក្នុងលក្ខខណ្ឌស៊ីវិលដូចជាខាងអីគេខាងសាលាស្រុកអីនោះរត់ណាឬក៏មន្ទីរអីផ្សេងផ្សេងចុះមន្ទីរទេសចរមន្ទីរកសិកម្មអីចុះឬក៏ជាទីហ៊ានចុះប៉ូលីសចុះឬក៏ជាអីគេជាអ្នកជំនួញចុះបើក្រុមហ៊ុនច្រើនសាខាច្រើនខេត្តមានកូនចៅរាប់រយចុះវានៅតែពាក់ព័ន្ធមនុស្សហើយនឹងបរិបត្តិប
បរិបត្តិការងារឃើញទេទោះបីប៉ូលីសក៏ដោយក៏នៅតែប៉ូលីសនឹងមិនមនុស្សហើយបរិបត្តិរបស់ប៉ូលីសបើប៉ូលីសនៅជានិស្សិតមិនពាក់ព័ន្ធជាមួយការរៀននឹងពង្រៀនដូចគ្នាហើយប៉ូលីសចេញទៅធ្វើការមិនពាក់ព័ន្ធបរិបត្តិសង្គមកន្លែងទៅគាត់ធ្វើការគាត់ត្រំពេញការងាររបស់គាត់ជាកម្មឬក៏រក្សាសុខសวัสดิភាពអីផ្សេងៗគ្នាមានអីកិច្ចផុតពីហ្នឹងខ្ញុំបានថា research ជារឿងថ្មីដោយសារយើងឃើញពាក្យថា research methodology យើងឃើញពាក្យថា statistic តែវាជារឿងចាស់ព្រោះវានៅជំនាញខ្លួនយើងតែខ្ញុំថារៀន research វាពឹងលើសមត្ថភាពផ្ទាល់ខ្លួនយើងច្រើនដែរសមត្ថភាពគិតរៀន research អាចបង្ហាញថានិស្សិតណាមួយឬអ្នករៀនណាមួយខ្លាំងបានតាមរយៈមុខវិជ្ជានោះរៀនគណិតប៉ាកែខ្ញុំមិនទាន់ថាអីទេរៀនអង់គ្លេសប៉ាកែក៏ខ្ញុំមិនទាន់ថាអីដែររៀនគីមីរៀនភាសាខ្មែរប៉ាកែក៏ខ្ញុំមិនទាន់ថាអីដែរតែបើមករៀន research រៀនបានមានន័យថាយើងយករឿងទាំងឡាយមកចំបាច់បញ្ចូលគ្នាឲ្យយល់មួយនឹងបានណាមុខវិជ្ជា research ជាមុខវិជ្ជាវាតម្លៃសមត្ថភាពគិតរបស់អ្នករៀនបានល្អជាងគេបំផុតមុខវិជ្ជាផ្សេងដូចគណិតប៉ាកែគណិតប៉ុន្តែវាជាការត្រាប់តាមទេពូកែអង់គ្លេសតែវាអាចពាក់ព័ន្ធជាមួយនឹងការចងចាំច្រើនជាងតែ research មិនមែនត្រឹមតែចងចាំមិនមែនត្រឹមតែត្រាប់តាមតែប៉ុណ្្នឹងទេ research វាបញ្ចូលនូវសមត្ថភាពគិតដែលมันមាន pattern គណិតជា pattern ភាសាអង់គ្លេសជា pattern តែមិនមែនមានន័យថានៅក្នុងភាសាសុទ្ធតែជា pattern មែនទេវាមានអាក្រៅ pattern តែពេលដែលយើងយកអត្តទាំងអស់ហ្នឹងមកផ្ដុំគ្នារៀន research វាអត់មាន pattern ហើយវាក៏មាន pattern research មាន pattern និងអត់ pattern មាន pattern គឺ methodology ក្នុងការធ្វើមួយមួយយើងហៅថាជា pattern ជា plan ឃើញទេតែអត់ pattern មានន័យថាម៉េចយើងធ្វើបានគ្រប់យ៉ាងឲ្យតែត្រូវ methodology ក៏ប៉ុន្តែយើងត្រូវប្រយ័ត្នដែរថា research យើងប្រយ័ត្នតែដោះស្រាយបញ្ហាអត់បានឃើញទេហើយបញ្ហារបស់យើងមានច្រើនទម្រង់ច្រើនរូបភាពណានេះគឺសរុបណាខ្ញុំសរុបឲ្យគ្នាយើងស្ដាប់អញ្ចឹងទេក៏គ្នាយើងមិនបាច់ទាន់បខំពេកទេថាគ្រូខ្ញុំស្ដាប់ហើយនៅតែមិនទាន់ធ្វើ research បានមិនទាន់ចម្លែកទេតែបើយើងរៀនដឹងតែត្រូវតែធ្វើហើយព្រោះយើងរៀនយើងមិនត្រូវធ្វើបើអញ្ចឹងមិនទាន់ឆ្នាំយើងចូលឆ្នាំទី1ឆ្នាំទី2ឆ្នាំទី3ហើយយើងអត់ធ្វើមិនទៅរៀនបន្តើធ្វើបន្តើអញ្ចឹងហើយបានគេទៀមទាយ៉ាងម៉េចឲ្យគ្រូឧបទេសអញ្ចឹងអីគេគ្រូណែនាំឲ្យគ្រូណែនាំចេះពិតប្រាកដឲ្យគណៈកម្មការការពារយើងចេះពិតប្រាកដព្រោះខ្ញុំនៅតែនិយាយដដែលថានិស្សិតរៀនប្រៀបបីដូចជាដំរីខ្វាក់គាត់ត្រូវការនាំផ្លូវមកដល់ចំណុចនេះតាមដែលខ្ញុំស្ដាប់សភាពការពេលដែលនិស្សិតមិនចេះថានិស្សិតត្រូវពឹងលើខ្លួនឯងណារៀនដល់បណ្ឌិតហើយណាគេថាអញ្ចឹងនិស្សិតអត់មានអីពឹងគ្រូអីពឹងគ្រូទេរៀនដល់បណ្ឌិតហើយមានបញ្ញាបត្រទេមានបញ្ញាបត្រជាន់ខ្ពស់ឯបណ្ឌិតត្រូវពឹងលើខ្លួនឯងអូខេពេលដែលនិស្សិតពឹងលើខ្លួនឯងទៅរករៀនគួរមកស្ដាប់ចាំបដុលនៃអាយបានចំណេះដឹងទៅធ្វើទៀមទាចង់ធ្វើរឿងត្រឹមត្រូវហើយចេះពីណាមកសាលាអត់បង្រៀនផង
ខ្ញុំពងឆ្ងល់ដល់ភាសានឹងឮមកដល់ត្រជាកសឹងរាល់តែឆ្នាំពួកគេអញ្ចឹងមិនដឹងគេគិតអីនៅក្នុងខួរក្បាលមិនដឹងគិតអីនិស្សិតអត់ចេះនិស្សិតពិបាកធ្វើទៅពឹងជំនួយពីគ្រូណែនាំអឺកុំពឹងគ្រូពេកនិស្សិតបណ្ឌិតត្រូវតែមានការសម្រេចចិត្តខ្លួនឯងឲ្យច្បាស់ច្បាស់អឺដល់ពេលនិស្សិតត្រៀមចេះបាយបាយសាលាដូចបានបរិញ្ញាបត្រមិនក៏ចេះធ្វើនេះអញ្ចឹងទេគឺចម្លែកចម្លែកគេបន់ឲ្យតែនិស្សិតចេះក៏ប៉ុន្តែវាជារឿងមួយដែលត្រូវពិចារណាដែរបើគ្នាយើងថាគ្រូចុះបើចេះតែឲ្យនិស្សិតធ្វើនិស្សិតចេះហើយគ្រូមិនចេះគណៈកម្មការក៏មិនចេះអញ្ចឹងបានអ្នកណាមើលគ្រូសួរសំណួរមួយសិនទៅថាតើនិស្សិតចេះពីណាសាលាឬគ្រឹះស្ថានសិក្សាមិនមែនយកគណៈកម្មការមកជុំវិញតែក្លៀកខ្លួនឯងនឹងទេគណៈកម្មការអាចយកពីក្រៅទៅបានតាអ្នកណាមានសមត្ថភាពជួយមើល research បែបហ្នឹងបានអញ្ជើញគេទៅធ្វើទៅមិនប្រមូលតែក្បែរក្លៀកខ្លួនឯងមកហើយក៏តាំងគណៈកម្មការទៅគណៈកម្មការខ្លះជំនាញវិទ្យាសាស្ត្រអប់រំឯងបណ្ដដល់ទៅមើលពាក់ព័ន្ធអីគេលក់ពាណិជ្ជកម្មច្បាប់យកមកធ្វើគណៈកម្មការវាទៅរួចតែខ្លះក៏បណ្ឌិតភាសាវិទ្យាយកទៅមើលគ្រប់គ្រងអប់រំមានដោយទាំងគណិតវិទ្យាទៀតមានដោយទាំងភាសាខ្មែរទៀតហ្នឹងហើយដែលថាគង់សអឹមឬក៏នរាយដៃមកប្រព័ន្ធចេះមើលពីកាលអញ្ចឹងទេគឺយើងមិនដឹងថាជួយយ៉ាងណាឬនេះខ្ញុំបានតែទេសនាប៉ុណ្ណឹងទេសនាប៉ុណ្ណឹងឯងមិនដឹងថាបត់បានប៉ុន្មានក៏យើងចេះតែទេសសិនទៅណាយើងរងចាំថ្ងៃណាមួយដែលគេដូចខ្ញុំថាអញ្ចឹងណានៅពេលដែលនិស្សិតដឹងច្រើនទៅច្រើនទៅបើសិនជាពួកគាត់មិនព្រមមករៀនមិនព្រមមកអានសៀវភៅឬក៏មកលួចមើល YouTube បំឆ្មដុលខ្លះទេនិស្សិតនិយាយទៅគាត់ស្ដាប់មិនបានទេអញ្ចឹងចង់មានន័យថាម៉េចពេលហ្នឹងគាត់ដឹងខ្លួនហើយពួកគេមិនសូវខ្វល់ព្រោះពួកគេមកបង្រៀនគឺបង្ក្រប់ម៉ោងឯណាពួកគេត្រូវទៅរកអីផ្សេងដើម្បីបំពេញឆ្នាំបាយខ្ញុំថាបែបអញ្ចឹងដែរមកបង្រៀនធ្វើស្អីនិស្សិតគ្នាទៅរៀនគ្នាត្រូវសាងអនាគតត្រូវសាងស្ពានដើមមួយចេញអំពីថ្នាលហ្នឹងហើយដល់តែពេលទៅជួបគ្រូអញ្ចឹងអ្នកណាជាអ្នកកំតិចធនធានខ្លួនឯងអ្នកណាជាអ្នកកំតិចធនធានខ្មែរតិចនាំគ្នាស្រាយថាអូយស្រុកខ្មែរគេមិនអោយរៀនត្រឹមត្រូវទេទៅសួរសម្ដេចជាមួយខ្ញុំអត់ទេសម្ដេចចង់ឲ្យកូនខ្មែររៀនចេះដឹងណាប៉ុន្តែគ្រូខ្មែរតើដល់វាលេលើនោះឯកឧត្តមរដ្ឋមន្ត្រីហងជួនរុនចង់ឲ្យតាមសកលវិទ្យាល័យរៀនបានល្អធ្វើស្រាវជ្រាវបានល្អណាស់ណាតែគ្រូបង្រៀនតែវាលេលើយើងកុំថាដោយពួកមួយចំនួនគេថាអូកូនខ្មែរគេបំពល់គេមិនឲ្យរៀនត្រឹមត្រូវអ្នកណាថាចំណាយលុយរាប់លានដុល្លារធ្វើគម្រោងដើម្បីលើកកម្ពស់អប់រំនេះជាវិធីសម្លឹងមើលតក្កភាពអញ្ចឹងបើខ្ញុំថាពួកគេប្រើត្រឹមតក្កភាពគិតគិតគិតគាត់និយាយចឹងត
ែអត់សម្លឹងមើលតតភាពជាក់ស្ដែងគេធ្វើអីខ្លះហើយគេចង់អីអ្នកធំអ្នកធំដែលនៅក្នុងវិស័យអប់រំឬថ្នាក់ដឹកនាំកំពូលកំពូលដូចជានាយករដ្ឋមន្ត្រីអតីតនាយករដ្ឋមន្ត្រីសម្ដេចអីគាត់ចង់ឲ្យយើងរៀនបកកាយបកកាយតែយើងមើលខ្លួនឯងមើលគ្រូយើងសមនឹងប្រាក់ខែដែលបើកនឹងហើយឬនៅកុំតន់ទាប្រាក់ខែលើសនឹងរាល់ថ្ងៃប្រឹងបង្រៀនសមប្រាក់ខែនោះការដែលខ្ញុំនិយាយប្រឹងបង្រៀននេះមិនមែនប្រឹងតែកម្លាំងកាយទេណាពីព្រោះមនុស្សម្នាក់ៗមានសមត្ថភាព3ដុំប្រឹងតែកម្លាំងកាយធៀបស្មើគូគូប្រើតែកម្លាំងកាយតែឯងអូរទេសនោះគ្រូត្រូវស្វះស្វែងរកវិធីមកបង្រៀនឲ្យសម្រេចបាននូវលទ្ធផលសិក្សារំពងតបផ្សេងផ្សេងពេលដែលឃើញគ្រូណាមួយតំណងចេះដឹងគ្រូផ្សេងផ្សេងដែលមិនសូវដឹងរឿងវិធីបង្រៀនមានដែលទៅស្កាត់ជួបដើម្បីសួរនាំហ៎តាទេស្អាតរោភាពភ្ញាក់រលឹកមកពីណាឃើញហើយនៅពេលដែលគាត់បាត់ធ្វើអីវាអត់មានរឿងអីកើតឡើងចំពោះគាត់ដោយសារតែគេយកយល់ដែរគេក៏យកយល់តែការយកយល់វាធ្វើឲ្យរាំងស្ទះដល់ដំណើរការអភិវឌ្ឍតែយកយល់ពេកណាអះអូខេយើងតិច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 ណាឲ្យយើងដឹងថាកើតជាមនុស្សពេលខ្លះវាគ្មានអីលើសមកពីការរស់នៅ60 70ឆ្នាំដល់ទេមែនតែយើងភ្លេចខ្លួនទៅវិញគ្មានសល់អីទេដែលយើងថាខំប្រឹងរោស៊ីរោស៊ីរោលុយរោនេះរោនោះពេលដែលចិត្តដាច់ខ្យល់យើងនឹងដឹកណាពេលដែលចិត្តដាច់ខ្យល់យើងគ្រូបាទបាទជំរាបសួរលោកគ្រូបាទបាទបាទលោកគ្រូបាទបាទសូមញ៉ាំសេចក្តីនឹករលឹកប្រហែលថ្ងៃនេះយើងជាប់រវល់លោកគ្រូថ្ងៃនេះបានតនេបន្តិចលោកគ្រូអូខេអូខេលោកគ្រូមានប្រសាសន៍មកដូចគេហៅថាការដាស់ទឿនការដាស់សតិនិងសម្បជញ្ញៈសម្រាប់សិក្ខាកាមនៅក្នុងក្រុមនេះហើយបាទចា៎បាទខ្ញុំឃើញលោកគ្រូមានប្រសាសន៍អញ្ចឹងនៅឃើញគោលការណ៍របស់ពុទ្ធព្រះអង្គលោក45ព្រះវស្សាដល់តែសម្ដែងចា៎ណាខ្ញុំក៏អញ្ចឹងដែរជាតទៅរឿយរឿយក៏ប៉ុន្តែយើងនិយាយយើងព្យាយាមបដិបដាលធនធានចាំមើលពេលដែលមានធនធានណាអាចប្រើការបានក៏យើងហៅឲ្យមកជួយបដិបដាលមានន័យថាជួនកាលយើងមិនហៅទេតែគាត់ទៅបង្រៀននៅតាមសកលវិទ្យាល័យផ្សេងផ្សេងហើយអាហ្នឹងក៏ចាត់ទុកថាជួយយើងដែរព្រោះយើងមិនអាចទៅបានគ្រប់កន្លែងទេដូចដឹងអញ្ចឹងថាយើងក៏មានការងាររបស់យើងដែរក៏រវល់ដូចគ្នាដែរក៏ប៉ុន្តែអូខេកូនសិស្សដែលបានរៀនហើយយកទៅបន្តទៅកន្លែងណាឆ្ងល់មិនច្បាស់ក៏ត្រឡប់មកសួរវិញគ្រូកន្លែងនេះមិនបាច់ទេផ្លេចបារិកគ្រូនេះបាទមានឱកាសកម្មម្នាក់យកមេរៀនខ្ញុំទៅបង្រៀនគឺយកស្លាយខ្ញុំទៅយកវីដេអូខ្ញុំបង្រៀនទៅឲ្យសិស្សមើលគាត់ថាឯងខ្ញុំអត់ឲ្យបាត់ធៀបដើមទេគ្រូយកបោះគ្រូទៅទាំងអស់ហើយអូខេណាបញ្ចុលឲ្យត្រូវណាមើលឃ្លីបវីដេអូតិចប្រយ័ត្នពេលបញ្ចុលអញ្ចេះដល់ពេលសិស្សមើលឃ្លីបវីដេអូរបស់ខ្ញុំយ៉ាត់សិស្សទួតគ្រូ
គ្រូមិនបញ្យល់ចឹងបើគ្រូតាថាអញ្ចឹងអឺខ្ញុំប្រាប់ថាចឹងនេះប្រយ័ត្នប្រយ័ត្នណាមុនបរៀនមើលឃ្លីបមើលអីពិចារណាអូច្បាស់ច្បាស់មកខុសឆ្គងយើងក៏ដាក់ចឹងហ្នឹងបាទបាទបាទលោកគ្រូនឹងបានទទួលពលឺបន្ថែមទៀតពីលោកគ្រូច្រើនបាទអញ្ចឹងត្រូវបំពេញបន្ថែមបន្តទៀតក៏កាលណាកាពេលដែលរៀននៅក្នុងថ្នាក់ហ្នឹងរៀនអនឡាញដែរលោកគ្រូមិនបានគ្រប់គ្រាន់ជ្រុងជ្រោយទេអញ្ចឹងទេមកបំពេញបន្ថែមពីលោកគ្រូបន្ថែមទៀតទៅធ្វើឲ្យកាន់តែមានពលឺបន្ថែមទៀតលោកគ្រូបាទអញ្ចឹងបាទត្រង់ចំណុចនេះក៏សូមម្សិលមិញឬលោកគ្រូបានបញ្យល់អំពីយើងការស្រាវជ្រាវបែបចម្រុះខ្ញុំសូមភ្ជាប់ជាសំណួរតែម្ដងសូមអតិទុះពីសិក្ខាកាមទាំងអស់ដែរលោកគ្រូលោកគ្រូក្នុងក្រុមដែរខ្ញុំទីឧទាហរណ៍ចេះលោកគ្រូយើងអាចធ្វើ research មួយៀបជាពីថ្នាក់ពីថ្នាក់បឋមមកមធ្យមយើងថាមកដល់មធ្យមមូលហេតុអីបានសមណសិស្សហ្នឹងគាត់មានកម្រិតខ្សោយមែនក្នុងការអានក្នុងការសរសេរអញ្ចឹងវាមកពីមូលហេតុតាពីបឋមមកមិនបានតម្រិនអញ្ចឹងយើងអាចធ្វើការប្រៀបធៀបអំពីហ្នឹងអំពីហេតុអីបានមកដល់មធ្យមហ្នឹងមានកម្រិតខ្សោយមកពីមូលហេតុអីតាមកពីបឋមហ្នឹងមិនបានរឹតបន្តឹងមកពីបឋមហ្នឹងមិនបានគោរពទៅតាមនិយមរបស់ក្រសួងថាឧទាហរណ៍នៅក្នុងផ្នែកពុទ្ធចក្រចាស់លោកគ្រូបាទអញ្ចឹងគេត្រូវឲ្យរៀន3ឆ្នាំហើយអាចប្រឡងចូលមធ្យមប៉ុន្តែដល់ពេលសមណសិនហ្នឹងអាចបាន3ឆ្នាំផងបានដល់2ឆ្នាំឬ1ឆ្នាំជាងអីក៏ដាក់ពាក្យមកប្រឡងមកអញ្ចឹងទៅវាធ្វើឲ្យកម្រិតនៃការសិក្សារៀនសូត្ររបស់សមណសិនហ្នឹងគឺលោកមានកម្រិតទុនសោយដល់មធ្យមទៀតកាន់តែចាប់លែងបានហើយបើសិនបើយើងបករំលឹកទៅបឋមវិញវាខាត់ពេលហើយវាខុសអំពីបោះគោលការណ៍របស់ក្រសួងទៀតអញ្ចឹងតែវាធ្វើឲ្យបញ្ហាហ្នឹងគុណភាពនៃការសិក្សារបស់សមណសិស្សហ្នឹងវាមានការធ្លាក់ចុះអញ្ចឹងហើយបើសិនបើយើងអាចធ្វើការប្រៀបធៀបថាហេតុអីបានមកដល់មធ្យមហ្នឹងសមណសិស្សហ្នឹងមានកម្រិតខ្សោយម្ល៉េះអញ្ចឹងយើងអាចធ្វើការប្រៀបធៀបពីនឹងបានទេលោកគ្រូបាទអញ្ចឹងពេលដែលយើងនិយាយពាក្យថាប្រៀបធៀបបាទវាប្រកាសជាមានតម្លៃអី2ឬ3យកមកប្រៀបធៀបតែលោកគ្រូមានប្រសាសន៍ថាយើងចង់ប្រៀបធៀបថាហេតុអីអាហ្នឹងមិនមែនហើយប្រៀបធៀបទេអាហ្នឹងទៅសួរហ្មងហេតុអីទៅពិនិត្យមើលហ្មងថាវាហេតុអីបាទអាហ្នឹងមានអតិពលមិនមិនហៅថាប្រៀបធៀបទេអញ្ចឹងអតិពលបាទអតិពលហ្មងហ្នឹងឯងបើយើងនិយាយថាអតិពលអីហ្នឹងតាមពិតយើងដឹងហើយហ្នឹងថាចឹងហើយបានខ្ញុំថាបញ្ហាខ្លះមិនចាំបាច់ដោះដោយការស្រាវជ្រាវទេបើយើងដឹងថាហេតុអីបាទបាទយើងទៅសួរថាហេតុអីចឹងមានន័យថាយើងកំពុងតែទៅពិនិត្យមើលថារឿងអីខ្លះរឿងអីខ្លះរឿងអីខ្លះដែលធ្វើឲ្យមានបញ្ហាដែលធ្វើឲ្យរៀនខ្សោយអញ្ចឹងទេបើសិនជាយើងធ្វើប៉ុណ្្នឹងហើយយើងយកមកដោះវាប្រៀបបីដូចជាយើងនិយាយប្រសាអមតៈវាបីបីវាបីបី research មិនមានន័យថាមិនមានន័យថាយើងធ្វើ research បានទេតែវាបីបី research មានន័យថាទូចគឺយើងបានទៅពិនិត្យមើលយើងក៏ទៅទួលនាំតិចទូចក៏បានណាក៏ចប់ហ่ะបាទ research ដែលគួរធ្វើគឺធ្វើផ្ដើមចេញពីបញ្ហាហ្នឹងសមណ research ខ្សោយហើយយើងក៏ដឹងថាគាត់រៀនមិនគ្រប់ឆ្នាំឬទៅរៀនដោយគ្រប់ឆ្នាំគាត់រៀនគ្រប់ឆ្នាំហើយនៅតែខ្សោយ
អានឹងទៅធ្វើ research កន្លែងហ្នឹងកន្លែងគាត់រៀន3ឆ្នាំហ្នឹងហើយនៅតែខ្សោយប្រកាសជារៀនខ្សោយនៅកន្លែងហ្នឹងមុននឹងឡើងទៅបន្តអញ្ចឹងត្រូវធ្វើមុនជារៀននៅកន្លែងហ្នឹងឲ្យខ្លាំងវិញអញ្ចឹងត្រូវធ្វើ research នៅកន្លែងហ្នឹងអូបាទបលិទ្ធផលចេញមកដឹងគាត់ខ្សោយហើយហ្នឹងអញ្ចឹងយើងត្រូវធ្វើម៉េចលើកកពស់វិញទៅយើងចាប់ពីសួរទៀតទេមិនបាច់ទៅសួរថាហេតុអីបានគាត់ខ្សោយទេបើគាត់ខ្សោយហើយហើយយើងទៅសួរថាហេតុអីបានគាត់ខ្សោយទៀតវាដូចជាខាតពេលទេឡាអានេះយើងហៅថាឲ្យតែយើងដឹងបច្ច័យវាបាត់ទៅហើយខ្ញុំនោះណាបាទអញ្ចឹងយើងទៅដោះទៅបាទយើងធ្វើគាត់ធ្វើគាត់រៀនបានភាសាជាមុនវិញទៅអានេះបានយើងចាប់ផ្ដើមធ្វើ research ដោយមិនខាត់ពេលបើយើងទៅសួរគាត់ទៀតថាម៉េចបានខ្សោយអូមកពីអញ្ចឹងហើយក៏បានទៅដោះវាច្រើនតង់ណាវាច្រើនគឺមានន័យថាយើងទៅហ្នឹងយើងទៅ research ហ្នឹងយើងទៅពង្រឹងវិញគឺណាទៅពង្រឹងវិញជាទូទៅ research ដែលយើងធ្វើគឺដើម្បីដោះបញ្ហាបញ្ហារបស់យើងមានទម្រង់ជាគុណលក្ខណៈវិជ្ជមានហើយនិងអវិជ្ជមានបើសិនជាបញ្ហាយើងពាក់ព័ន្ធជាមួយនឹងមុខវិជ្ជាអានឹងយើងពង្រឹងតែបើបញ្ហារបស់យើងពាក់ព័ន្ធជាមួយគុណលក្ខណៈអវិជ្ជមានដូចជាកថាបរមឬក៏អសិលធម៌ពួកនេះយើងធ្វើឲ្យវាថយចុះអញ្ចឹងនៅក្នុងទម្រង់គឺយើងអាចនិយាយថាពង្រឹងក៏បានឬកាត់បន្ថយក៏បានវាអាស្រ័យលើគុណលក្ខណៈដែលយើងត្រូវដោះដូចខ្ញុំថាអញ្ចឹងថាបើការជំរុញទឹកចិត្តត្រូវពង្រឹងត្រូវជំរុញតែបើពាក់ព័ន្ធជាមួយនឹងការប្រកួតប្រជែងត្រូវបន្ថយព្រោះគេមិនចង់ឲ្យការប្រកួតប្រជែងមាននៅក្នុងខ្លួនសិស្សច្រើនទេត្រូវបន្ថយឬក៏ពាក់ព័ន្ធជាមួយនឹងគេហៅថាdepression បាក់ទឹកចិត្តអាហ្នឹងត្រូវបន្ថយមិនជំរុញជំរុញវាមានតែកាន់តែច្រើនណាឬក៏កម្មភាពឬក៏ស្ថានភាព bully យើងត្រូវឲ្យវាថយឃើញហ៎អញ្ចឹងរឿងវាមានបន្ថែមហើយនឹងបន្ថយអញ្ចឹងវាអាស្រ័យលើគុណលក្ខណៈដែលជាបញ្ហាហ្នឹងឃើញណាបាទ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 អញ្ចឹងបើសិនបើយើងទៅធ្វើការ research ស្រាវជ្រាវបែបហ្នឹងយើងអាចធ្វើបែបជាលក្ខណៈចម្រុះអញ្ចឹងគុណណាទាំងបរិមាណផងទាំងគុណភាពផងបានឯងគួរមិនតន់ថាចាំទៅដល់សិនចាំទៅដល់ជុំនេះដល់ដល់ហើយដោយសារតែយើងគ្រាន់តែឃើញថាអេសមណនិស្សិតរៀនខ្សោយចង់ធ្វើចម្រុះសិនក៏មិនតន់ថាដែរមិនថាខុសឬត្រូវទេចាំទៅដល់គួរដែរដែរបាទបាទអរគុណច្រើនលោកគ្រូបាទអញ្ជើញបាទអរគុណចាប់បាទអរគុណច្រើនលោកគ្រូបាទហ្នឹងនេះយើងមួយទៀតយើងឃើញយប់មិញគឺពាក់ព័ន្ធជាមួយនឹងការស្រាវជ្រាវបែបចម្រុះប្រភេទនេះហើយដែលជារួមគេប្រើវាសម្រាប់សាងឧបករណ៍វាស់ថ្មីថ្មីសាងសមាសភាពសាងគុណលក្ខណៈទាំងអស់ហ្នឹងយើងឃើញវានៅក្នុងទម្រង់ជាស្តង់ដាឃើញទេគុណសម្បត្តិគុណសម្បត្តិរបស់វិស្វករសតវត្សទី21គួរមានអីខ្លះគុណសម្បត្តិហ្នឹងគឺសមត្ថភាពណានិយាយណាទាំងវាគួរមានអីខ្លះសមត្ថភាពក្នុងសមាសភាពអីខ្លះអូខេពេទ្យពេទ្យម្នាក់ពេទ្យសតវត្សទី21វាគួរមានគុណសម្បត្តិអីខ្លះឬអ្នកលក់អនឡាញគួរមានគុណសម្បត្តិអីខ្លះឬក៏ជេអ្នកកំងអីវ៉ាន់ដូចជាពេទ្យពីអ្នកប្តីប្រពន្ធនោះ
គុណសម្បត្តិទាំងឡាយត្រូវសាងចេញក្នុងទម្រង់ជាអង្ឌីកាទ័រអង្ឌីកាទ័រដែលផ្សំគ្នាបង្កើតបានជាសមាសភាគសមាសភាគសមាសភាគឃើញទេអានឹងគេសាងណាគ្នាយើងគេសាងហើយ research នេះគឺ research នៅក្នុង field របស់ខ្ញុំចំតួគឺ measurement និង evaluation អញ្ចឹងឯងបានខ្ញុំច្បាស់ហ្នឹងណាឃើញទេអញ្ចឹងទេគឺយើងទៅមួយទៀតចម្រុះប្រភេទ explanatory ចម្រុះប្រភេទ explanatory នេះជាចម្រុះដែលធ្វើចម្រុះក៏បានធ្វើតែមួយក៏បានធ្វើតែមួយហ្នឹងមានន័យថាធ្វើតែបរិមាណខាងមុខណាអូខេឥឡូវយើងបញ្យល់សិនតា explanatory ផ្ដើមចេញពីបរិមាណឃើញទេបរិមាណអាចជាតម្រងណាមួយអ្នកតំណងអធិឬក៏ពិសោធឬក៏ប្រៀបធៀបអធិពលអីចឹងទៅឃើញទេចាំទៅដល់នោះសិនចាំទៅដល់ការ design ភ្ជាប់ជាមួយបញ្ហាស្រាវជ្រាវអានឹងចាំខ្ញុំបញ្យលបន្ថែមលើនេះណាឥឡូវខ្ញុំបញ្យលជា concept សិនពេលដែលយើងរកឃើញថាវាមានភាពខុសគ្នាខ្ញុំឧទាហរណ៍ថាសាលាចំនួនថ្មីនិងសាលាធម្មតាពេលដែលយើងប្រៀបធៀបទៅឃើញថាសាលាចំនួនថ្មីរៀនល្អជាងតកតងមួយសមត្ថភាពគិតចម្លើយវាចេញអញ្ចឹងតែយើងចង់បាន evidence បន្ថែមឲ្យវាជឿជាក់បានអញ្ចឹងយើងមិនសម្ភាសបន្ថែមឃើញទេយើងសម្ភាសមើលថាតើពួកដែលរៀននៅសាលាចំនួនថ្មីវាពិតជាមានគេហៅថាសមត្ថភាពគិតនឹងគ្រាន់បើជាងមែនឬអីឬក៏សមត្ថភាពគិតរបស់ពួកគេនឹងវាប្រកបជាបានមកអំពីស្ថានភាពឬបរិយាកាសរៀននៅក្នុងសាលាចំនួនថ្មីនឹងមែនឬអីនេះឬក៏បើការស្រាវជ្រាវនោះបាត់ពិសោធន៍ចឹងពិសោធន៍វាមានវិធីសាស្ត្រ2ឬ3ដាក់ចូលទៅអញ្ចឹងឧបមាថាការរៀនបែបសហការនិងការរៀនបែបបឋកថាយើងឃើញថាការរៀនបែបបឋកថាធ្វើឲ្យក្មេងមានការចូលរួមក្នុងការរៀនជាងឬក៏មានការជំរុញទឹកចិត្តក្នុងការរៀនខ្លាំងជាងសិស្សដែលរៀនតាមបែបបឋកថាតែយើងគិតថាទៅសម្ភាសបន្ថែមសិនដើម្បីឲ្យវាជឿជាក់កាន់តែខ្លាំងពេលដែលវារៀនសហការហ្នឹង1 2 3 4 5ចំណុច1 2 3 4 5ជំហានហ្នឹងជំហានណាចំណុចត្រង់ណាដែលធ្វើឲ្យវាចង់រៀនជំរុញទឹកចិត្តវាឲ្យចង់រៀនយើងទៅសម្ភាសអញ្ចឹងណាឲ្យដឹងថាអាការដែលវាជំរុញទឹកចិត្តក្នុងការរៀនហ្នឹងកើតឡើងហ្នឹងណាដោយឥទ្ធិពលនៃជំហាន1 2 3 4 5របស់ការរៀនបែបសហការមែនយើងទៅសម្ភាសដើម្បីអធិប្បាយបន្ថែមនេះយើងយកទិន្នន័យបែបគុណភាពដើម្បីទៅអធិប្បាយលទ្ធផលដែលចេញពីការត្រាវជ្រាបបែបបរិមាណខាងដើមនេះឬក៏បើយើងធ្វើការត្រាវជ្រាបបរិមាណបែបតំណាក់តំណងអធិយើងរកឃើញថានៅពេលដែលគ្រូផ្ដល់អូតូណូមីធ្វើឲ្យសិស្សមានការជំរុញទឹកចិត្តក្នុងការរៀនតែយើងចង់ដឹងថាមែនអីក៏យើងទៅសម្ភាស4-10នាក់ទៅចេញអំពីប្រមាណ100នាក់ដែលយើងប្រមូលទិន្នន័យបរិមាណហ្នឹងតាមរយៈកម្រងសំណួរហ្នឹងយើងក៏សម្ភាសពួកគាត់ទៅ4-10នាក់អីទៅឲ្យប្រកាសថាគាត់កើតការជំរុញទឹកចិត្តចង់រៀននេះនោះដោយសារតែគាត់មិនរងគំនាបពីគ្រូក្នុងការរៀនអ្វីមួយក្នុងការធ្វើកិច្ចការណាមួយក្នុងការរៀនជាមួយនរណាម្នាក់ក្នុងលក្ខណៈជាក្រុមឃើញទេ
អញ្ចឹងពេលហ្នឹងយើងដឹងថាអូអូខេនេះអាទាំងឡាយហ្នឹងណាដែលធ្វើឲ្យគាត់ចង់រៀនហើយអាទាំងឡាយហ្នឹងយើងហៅវាថាការផ្ដល់ស្វ័យភាពក្នុងការរៀនបែបនេះគឺយកវាមកបន្ស៊ីគ្នាបានមានន័យថាយកការស្រាវជ្រាវបែបគុណភាពដែលយើងសម្ភាសពាក់ព័ន្ធជាមួយនឹងរឿងខាងដើមនេះយកមកអធិប្បាយបន្ថែមអញ្ចឹងហើយបានគេហៅថាជា explanatory ហើយខាងដើមមិញខ្ញុំក៏បានថាវាជាមិចដែលធ្វើមិចក៏បានមិនធ្វើក៏បានគ្នាយើងស្ដាប់ឲ្យតន់ណាវាជាមិចដែលធ្វើមិចក៏បានមិនធ្វើមិចក៏បានមានន័យថាមិចមានន័យថា research ត្រឹមពីសោតក៏គេបញ្ចប់បានដែរមិនចាំបាច់សិភាពបន្ថែមក៏បានតែគ្នានេះតន់ណាខ្ញុំប្រាប់ពាក្យមិនចាំបាច់ហើយគេធ្វើតំណាក់តំណងអធិក៏ចប់បានដែរមិនចាំបាច់សិភាពបន្ថែមហើយគេធ្វើប្រៀបធៀបអតិពលក៏ចប់ជា research មួយបានដែរមិនចាំបាច់សិភាពបន្ថែមតែបើសិភាពបន្ថែមដើម្បីយកមក explain យើងហៅវាថាម៉េចតែការធ្វើម៉េចដោយសិភាពបន្ថែមវាមានទម្ងន់ជាងការធ្វើតែបរិមាណតម្រងណាមួយនេះតែឯងណាបើតោះណាបើយើងបន្ថែមគុណភាពតាមក្រោយឲ្យคล้ายជាមិច master ទម្ងន់លទ្ធផល research ដែលចេញមកវាធ្ងន់ជាងការធ្វើបរិមាណតែម្យ៉ាងអូខេឃើញទេអញ្ចឹងគឺវាមានតែប៉ុណ្្នឹងឯងក៏ប៉ុន្តែមើលមកខាងនេះវិញណានេះអាយុបមិនវិញពេលដែលយើងចង់សាងសមាសភាចង់សាងឧបករណ៍វោះមិននេះត្រូវតែធ្វើមិនដាច់ខាតមិនអាចថាអេខ្ញុំប្រមូលតែគុណភាពមកខ្ញុំសម្ភាសបានហើយអញ្ចឹងខ្ញុំយកទៅបែងចែកកំណត់អង់ឌីកាទ័រហ្មងទៅចំណុចដែលឆ្លប់បញ្ចាំងពីការឆ្លៃជាតិហ្មងទៅហើយក៏ស្នើ report ទៅថានេះខ្ញុំសម្ភាសបានប៉ុណ្ណឹងគេថាមានគុណលក្ខណៈប៉ុណ្ណឹងឥឡូវខ្ញុំសេះរបស់បានប៉ុណ្ណឹងហើយឥឡូវខ្ញុំញែកវាសិនមិនបានមិនបែបនេះជាពិសេសពេលដែលយើងសាងសមាសភាឬក៏សាងឧបករណ៍វាស់ថ្មីអធិចិត្តវិទ្យាជាដើមនឹងត្រូវតែធ្វើឲ្យអស់បានកើតទៅជាឧបករណ៍វាស់តាមក្បួនវិទ្យាសាស្ត្រហើយមានលក្ខណៈត្រឹមត្រូវតាម methodology គឺវិទ្យាសាស្ត្រក្នុងការធ្វើអត់អាចទេធ្វើមកកណាត់មុខក៏បានអត់អាចដល់ពេលតន់ណាមិនអាចតែអានេះយើងធ្វើតែមកកណាត់មុខក៏បានដែរយើងពិសោធន៍អញ្ចឹងទៅព្រោះបរិមាណនាំមុខឬក៏យើងធ្វើតំណាក់តំណងអធិទៅដូចរីសើខ្ញុំអញ្ចឹងមានតែពិសោធន៍សុទ្ធមានតែតំណាក់តំណងអធិសុទ្ធខ្ញុំអត់បានសម្ភាសទេខ្ញុំអត់បានសម្ភាសថែមទៀតទេតែបើសម្ភាសទៀតខ្លាយជាម៉េចហើយសម្ភាសទៀតវាមានទម្ងន់ជាងឃើញទេវាមានទម្ងន់ជាងហើយការសម្ភាសទៀតសោតវាក៏អាចរកឃើញចម្លើយបន្ថែមទៀតដែរនេះយើងស្ដាប់ឲ្យតន់ណាឧបមាថា research របស់យើងធ្វើតែហេតុរបស់វាណាខ្ញុំនិយាយតំណាក់តំណងអធិហេតុរបស់វាអាចថាការផ្ដល់ស្វ័យភាពការបញ្យលច្បាស់លាស់ការផ្ដល់ព័ត៌មានត្រឡប់ពេលដែលយើងទៅសម្ភាសដើម្បីទៀងផ្ទាត់ថាសិស្សមានការជំរុញទឹកចិត្តហ្នឹងមកពីបច្ច័យ3ហ្នឹងមែនឬអត់ពេលដែលយើងទៅសម្ភាស
សិស្សឆ្លើយអាចឆ្លើយលើកនឹងគ្នាយើងស្ដាប់ឲ្យតន់ណាសិស្សឆ្លើយអាចឆ្លើយលើកនឹងឧបមាថាវាអាចឆ្លើយឲ្យពេលដែលគ្រូអត់គៀបអត់មានបន្ទាវថាបន្ទុកដាក់បន្ទុកលើវាអញ្ចឹងណាឬក៏គ្រូបញ្យលច្បាស់ឬក៏គ្រូផ្ដល់ព័ត៌មានត្រឡប់តាន់ពេលនឹងមានប្រយោជន៍ចំពោះការកែប្រែកំហុសវាពីមិនមែនឆ្លើយប៉ុណ្្នឹងឯងបើយើងទស្សនភាពវាអាចឆ្លើយលើសហ្នឹងវាអាចថាអូមកជូនកាលមកពីខ្ញុំពេលដែលខ្ញុំរៀនជាមួយគ្នានេះដែលគ្រូរៀបចំក្រុមរៀនជាមួយនេះធ្វើកិច្ចការមួយគ្នាធ្វើឲ្យខ្ញុំចង់រៀនហ្មងវាឆ្លើយលើសវាឆ្លើយច្រើនជាងអ្វីដែលយើងសិក្សាយើងសិក្សានៅក្នុងបរិមាណខ្ញុំប្រាប់គ្នាយើងយំបិញហើយបរិមាណវាមានចំណុចខ្សោយរបស់វាត្រង់ថាគឺត្រឹមតែ framework ដែលយើងកំណត់ហ្នឹងគឺត្រឹមតែក្របខណ្ឌគំនិតដែលយើងកំណត់យកមកសិក្សាហ្នឹងដូចជំថាអញ្ចឹងព្យាករពីការផ្ដោតស្វ័យភាពអីគេទៀតព័ត៌មានត្រឡប់ស្អីគេទៀតភាពច្បាស់លាស់ក្នុងការបង្រៀនព្យាករមកលើការជំរុញទឹកចិត្តតែប៉ុណ្្នឹងយើងយកទៅព្យាករមើលប៉ុណ្្នឹងព្យាករបានអត់មានឥទ្ធិពលលើអត់តែបើកាលណាយើងសម្ភាសផ្ទៀងផ្ទាត់បន្ថែមសិស្សអាចឆ្លើយថាវាមានការជំរុញទឹកចិត្តក្នុងការរៀនអាចច្រើនពីអា3តួដែលជាហេតុយើងយកមកពិនិត្យមើលហ្នឹងវាអាចឆ្លើយទៅផ្សេងផ្សេងទៀតការដែលវាឆ្លើយទៅផ្សេងផ្សេងទៀតត្រូវយកមកទាំងអស់អញ្ចឹងមានន័យថាម៉េចការសម្ភាសតាមក្រោយនេះអាចផ្ទៀងផ្ទាត់ជាមួយនឹង research ដែលយើងធ្វើពីខាងដើមបែបបរិមាណតម្រងណាមួយហើយតែវាក៏អាចបន្ថែមហេតុបច្ច័យពីលើនឹងទៀតផងដែរអញ្ចឹងទេលទ្ធផលត្រូវយកមក report ជាមួយគ្នានេះខ្ញុំបានសរសេរច្បាស់ណាបង្ហាញនិងបកស្រាយពីភាពខុសគ្នានៃគុណលក្ខណៈឬទំនោររវាងគុណលក្ខណៈឬអតិពលនៃវិធីសាស្ត្របង្រៀនទៅលើលទ្ធផលសិក្សាប្រកបដោយប្រៀបធៀបការស្រាវជ្រាវទាំងពីរតម្រងឃើញទេក៏ប៉ុន្តែការស្រាវជ្រាវបរិមាណវាជាគោលហើយការស្រាវជ្រាវបរិមាណដែលនាំមុខនេះវាជាគោលហើយតែពេលដែលយើងទៅសម្ភាសបានដោយលែកឬក៏បន្ថែមពីលើហ្នឹងយើងចូលមកអធិប្បាយបន្ថែមមកតែការស្រាវជ្រាវបែបបរិមាណជាគោលបាទណាគោលអញ្ចឹងទេគឺគ្រូសុំបញ្ជាក់ឯហ្នឹងតិចលោកបាទអូខេអញ្ចឹងបើសិនតែយើងមើលទៅលើ explanatory ម្សិលមិញលោកគ្រូបានមានប្រសាសន៍ថានៅពេលដែលយើងមកបកស្រាយគឺយើងយកអបរមាណយកបកស្រាយទេអញ្ចឹងដល់ពេលចំណែកអា explanatory នេះគឺយើងបកស្រាយដដែលប៉ុន្តែយើងយកអបរមាណដែលជាលក្ខណៈផ្ដើមខាងមុខហ្នឹងជាគោលយកបកស្រាយឬក៏យើងត្រូវបកស្រាយអាពីរហ្នឹងបញ្ចូលគ្នាតែម្ដងគឺយ៉ាងម៉េចដែរខ្ញុំមិនតាមបកស្រាយបញ្ចូលគ្នាបកស្រាយបញ្ចូលគ្នាតែយ៉ាងណាក៏វាជាគោលព្រោះអីព្រោះអគុណភាពហ្នឹងទៅសម្ភាសហ្នឹងដើម្បីមក explain ដដែលហ្នឹងអញ្ចឹងវានៅតែនេះនាំមុខដដែលហ្នឹងអានេះទៅសួរដើម្បីមក confirm និយាយ claim ថាសម្ភាសទៀងទាត់មិនបានវាខុសគ្នាប្រសិនបើយើងធ្វើ research នាំមុខនេះបែបប្រៀបធៀបអតិពលបញ្ញត្តិអាតំណាក់តំណងរវាងគុណលក្ខណៈបើយើងធ្វើ research នាំមុខជាតំណាក់តំណងអថេឬអតិពលវិធីសាស្ត្របង្រៀនទៅលើលទ្ធផលសាស្ត្រានុពន្ធទុកបើ research នាំមុខជាការពិសោធន៍អញ្ចឹងខ្ញុំសរសេរ3តម្រងខ្ញុំសរសេរវាឲ្យ consistent ទាំងគ្នាអញ្ចឹងពេលដែលយើងអានអានេះតលតយល់ពាក្យបច្ចេកទេសខាងមុខនេះបានយើងមកអានដែលខ្ញុំសរសេរបណ្ដិញមកយល់ដែរព្រោះខ្ញុំសរសេរធ្វើម៉េចឲ្យវា consistent ទាំងគ្នាលោកចង់ឲ្យលោកធ្វើជាឧទាហរណ៍ខ្លីមួយលោកបាទតកតងមួយនឹង explanatory លោកបាទដើម្បីឲ្យកាន់តែច្បាស់ឧទាហរណ៍ខ្លីមកមើលខាងមុខយើងមកមើលខាងមុខនេះ
អាយើងមកមើលខាងមុខនេះមកនេះជាឧទាហរណ៍អាសុតសុតជាឧទាហរណ៍ពាក់ព័ន្ធជាមួយនឹងគេបោះពុំហើយអាឆ្នាំថ្មីថ្មីនេះទេ2019អីនេះទេណាគេយើងអាចទៅ download បន្ថែមមើលបានបន្ថែមក្នុងនេះគឺពាក់ព័ន្ធជាមួយនឹង Cell Determination Series and Classroom Engagement តែវាជារបស់សិស្សដែលរៀនភាសាអង់គ្លេសជាភាសាបរទេសទេដូចនិស្សិតយើងនៅស្រុកខ្មែរអញ្ចឹងណារៀនជំនាញអង់គ្លេសអញ្ចឹងណាហ្នឹងហើយអញ្ចឹងទេគឺក្នុងនេះផ្ដើមដោយអីផ្ដើមដោយការស្រាវជ្រាវបែបបរិមាណអាចខ្ញុំបើកទៅមើលបន្តិចពីនោះណាមិនដឹងថានៅក្នុង file ខ្ញុំមានឬអត់មើលទៅបាទបាទលោកគ្រូមិញហ្នឹងនៅក្នុងឯកសារដែលគេបោះពុំហ្នឹងអាហ្នឹងគេប្រាប់ឈ្មោះខ្ញុំហ្មងគ្រូគេដាក់មិចមកហ្មងបាទនឹងចំណងជើងគេតើនឹងចំណងជើងគេហ៎មិចមិចមិចពេលនេះដល់ពេលមើលសិនមិចមិចអូខេនេះមួយហ្នឹងណាអូខេនេះឃើញហ៎អញ្ចឹងយើងមើលទៅយើងមើលយើងគ្រាន់តែមើលនៅក្នុង abstract ទៅយើងដឹងហើយថាគេធ្វើយ៉ាងម៉េចគេធ្វើយ៉ាងម៉េចនេះឃើញហ៎វាមាន semi structure ពេលដែលយើងសម្ភាសតាមក្រោយឃើញហ៎ហើយបរិមាណខាងមុខគឺ SEM ឃើញអត់គឺ SEM គឺតំណាក់តំណងអធិអះយើងមកមើលយើងមកមើល research អូខេនេះនេះជា framework ហើយគ្នាយើងថាគ្រូញ៉ៃញ៉ៃចឹងណាធ្វើម៉េចបើ research វាត្រូវទៅតម្រង់អាចឹងបាទវាត្រូវទៅតម្រង់អាចឹងឃើញទេអញ្ចឹងអ្វីដែលយើងត្រូវការពិនិត្យមើលគឺអតិពលនេះតែញ៉េះ autonomy ធ្វើឲ្យសិស្សបំពេញនៅតម្រូវការចិត្តវិទ្យារបស់វាគឺ autonomy competence និង relatedness អានេះខ្ញុំអត់បញ្យលច្រើនទេដោយសារតែបញ្យលច្រើនវាបែកទៅទៀតណាវាបែកទៅច្រើនទៀតឡោះហ្នឹងគឺនៅក្នុងទ្រឹស្ដី self determination theory ហើយនៅពេលដែលតម្រូវការទាំង3ណាប្រតិកម្មណាកុំឲ្យតែគ្នាយើងដប់ឆ្កិលខ្ញុំនិយាយកាត់កាត់អញ្ចឹងគេថាមិនគេថាទ្រឹស្ដី self determination theory យ៉ាងដឹងហ្នឹងម្សិលមិញខ្ញុំបញ្យលគ្នាយើងថាគេមិនមែនគ្រាន់តែបញ្យលថា motivation មានប្រមាណប្រភេទប្រមាណប្រភេទហើយឲ្យនិយមន័យទៅប៉ុណ្ណឹងគេត្រូវប្រាប់ទៀតថាធ្វើម៉េចជំរុញក្មេងឲ្យមាន motivation កាលណាក្មេងមាន motivation ក្មេង engage ក្នុងការរៀនអញ្ចឹង self determination theory ក៏ប្រាប់ទៀតថាតើធ្វើម៉េចឲ្យក្មេងមាន motivation ដើម្បីរុញទៅ engage អានេះ engage ណាគ្នាយើងណាអញ្ចឹងធ្វើម៉េចវាទាល់តែគ្នាយើងបាច់ធ្លាយឬគ្រប់វាទាល់តែយ៉ាងម៉េចវាទាល់តែបរិយាកាសរៀននេះណាបន្តណាវាទាល់តែបរិយាកាសរៀនឆ្លើយតបទៅនឹងតម្រូវការគោលតម្រូវការចិត្តវិទ្យារបស់អ្នករៀនទី1គឺតម្រូវការ autonomy តម្រូវការសេរីភាពក្នុងការរៀនទី2តម្រូវការ competence គឺតម្រូវការសាងសមត្ថភាពសាងបំណិនជំនាញអភិវឌ្ឍជំនាញហើយនឹងទី3តម្រូវការ
relatedness នេះគឺតម្រូវការទំនាក់ទំនងតម្រូវការការទទួលស្គាល់តម្រូវការការរត់បញ្ចូលទៅក្នុងក្រុមនិយាយខ្លីមកថា relationship អ្នកណាមករៀនមិនចង់ឲ្យគ្រូរាប់អានអ្នកណាមករៀនមិនចង់ឲ្យមិត្តភ័ក្ដិរាប់អានទទួលស្គាល់អ្នកណាមករៀនមិនចង់ចេះមករៀនដឹងតែចង់ចេះហ្នឹងសិស្សហូតាមពិតហូតែមកពីយើងទៅប្រើវិធីនាំរៀនវាមិនទាន់ត្រូវហើយអ្នកណាមករៀនចង់ឲ្យគ្រូគៀបសង្កត់អ្នកបងធ្វើហ្នឹងកុំចេះធ្វើតែហ្នឹងឃើញទេអ្នកបងធ្វើការជាមួយដែរនេះកុំទៅធ្វើមួយដែរនោះឃើញទេសិស្សសួរអីក៏មិនបានសិស្សមានយោបល់អីក៏មិនបានអានេះគឺ control មិនមែនអតនមីអញ្ចឹងសិស្សមករៀនត្រូវការអតនមីអញ្ចឹងតម្រូវការទាំង3ហ្នឹងនៅពេលណាដែលអីដែលតម្រូវការទាំង3ហ្នឹងត្រូវបានបំពេញឬត្រូវបានឆ្លើយតបលុះជំរុញឲ្យក្មេងចង់រៀនកាលណាក្មេងចង់រៀនក្មេងវា engage ជាមួយនឹងការរៀនហើយកាលណាក្មេង engage ជាមួយនឹងការរៀនក្មេងវាបាននៅ achievement ហើយក្មេងវាថយនៅ absenteeism លោកគ្រូបាទគ្រូសូមកាត់ប្រសាសន៍លោកគ្រូតិចអាលេខមាន73មាន83អាហ្នឹងវាលោតអូតូមកឲ្យមកនៅពេលដែលយើងដាក់ចូលនៅក្នុងប្រព័ន្ធវាហ្នឹងឯងលោកគ្រូបាទយើងប្រើកម្មវិធីវិភាគហើយវាមានច្រើន step ទៅទៀតតម្រាំតែបានលេខហ្នឹងចេញមកអញ្ចឹងណាអូបាទវគ្គនេះយើងបដោះបដាលនៅខែម៉ាន់ខែ7វគ្គនេះយើងបដោះបដាលនៅខែ7តែមុនអល់វគ្គហ្នឹងយើងរៀនវគ្គមួយដែលសំខាន់ដែលខ្ញុំបញ្យល់យប់មិញហ្នឹងគឺវគ្គធ្វើម៉េចញែកទៅជាសមាសភាពសមាសភាពអញ្ចឹងវគ្គត្រួតពិនិត្យគុណភាពឧបករណ៍ប្រមូលទិន្នន័យវគ្គបង្កើតសមាសភាពថ្មីថ្មីបង្កើតឧបករណ៍ថ្មីថ្មីយើងរៀននៅខែ6អញ្ចឹងយើងរៀនតាម step វារហូតដល់យើងបានលោកគ្រូបាទខែ6កាត់ភាសាលោកគ្រូចុះប៉ះសិនបើខ្ញុំចូលរៀនមិនបានដិតដល់យ៉ាងម៉េចដែរលោកគ្រូអាហ្នឹងចាំស្ដាប់វីដេអូលោកគ្រូបន្ថែមអញ្ចឹងទៅខ្ញុំទី1យើងស្ដាប់វីដេអូបន្ថែមក៏ប៉ុន្តែយើងមានការប្រឡងដែរវគ្គបងលុយទាំងអស់សុទ្ធតែមានការប្រឡងបាទអាចារ្យវគ្គបងលុយទាំងអស់សុទ្ធតែមានការប្រឡងវគ្គតូចវគ្គធំឲ្យតែវគ្គបងថ្លៃសុទ្ធតែមានការប្រឡងពីព្រោះយ៉ាងហោចណាស់យើងគ្រូបណ្ដុះបណ្ដាលឲ្យមានភាពជឿជាក់ថាអូខេសិក្ខាកាមយើងអាចធ្វើបានលើសពី 50% បែបនេះយើងចេញវិញ្ញាបនបត្រជូនទៅឲ្យមានទំនុកចិត្តដែរអញ្ចឹងណាតែដោយវគ្គយើងដែលថ្លៃវិញ្ញាបនបត្រឬក៏យើងហៅថាថ្លៃទឹកតែនេះគឺយើងមកស្ដាប់ចែករំលែកបទពិសោធន៍ឆ្ងល់ក៏ទូទៅយើងអត់មានការប្រឡងអីទេអញ្ចឹងណាបាទតែជាទូទៅអ្នករៀនដូចងាយឃើញធ្លាក់ឯងកន្លងមកមាន2នាក់ដែលធ្លាក់ហើយមានម្នាក់កែខ្លួនបានប្រឹងមើលមេរៀនទៅបានតែនៅម្នាក់ទៀតហើយខ្ញុំក៏គំរាមថាបើនៅតែមិនប្រឹងមើលមេរៀនអញ្ចឹងទៀតខ្ញុំឈប់ឲ្យរៀនឯណាឥឡូវលែងហ៊ានចូលរៀនបាទពេលដែលខ្ញុំបរៀនលែងហ៊ានចូលបាទខ្ញុំកាច់អត់មានមកអីណាមិនគាត់ទៅចូលមកបងលុយហើយស្ដាប់ហើយក៏មិនប្រឹងមើលខ្លះបាច់មកទេមកកញ្ចង់ចេះបើចង់ចេះដល់មើលបើមិនមើលមិនកើតហើយអ្នកមើលអ្នកដែលមករៀនមើលដូចលោកគ្រូម្នាក់គាត់មិនដែលរៀនសោះហើយគាត់ក៏មិនមែននិស្សិតរៀន Master ឬក៏ PhD ដែរគាត់ចប់បញ្ញាបត្រតែគាត់ធ្វើការអង្គការ
គាត់រៀនគាត់រៀនតែម្ដងគាត់ធ្វើបានបន្ទុកឡើងបន្ទុកហាគាត់ធ្វើបានលឹកខ្សែជាងបាត់ហើយណាឲ្យតែថាអង្គុយមើលអង្គុយស្ដាប់តាមវីដេអូមានស្លាយមានហើយចំនួនតាតួលេខហ្នឹងរៀនរាល់ដងចំនួនតាតួលេខហ្នឹងហើយអញ្ចឹងទេយើងបកស្រាយតាម format ហ្នឹងអញ្ចឹងហើយបាទខ្ញុំថាបើធ្វើមិនបានគឺខ្ញុំវាតម្លៃអន់ជាងក្មេងបរិយាប័ត្រខ្ញុំទៅទៀតហើយគាត់កំពុងតែរៀនបណ្ឌិតតែអញ្ចឹងអធិស្ឋានគឺយើងកំពុងរៀនបណ្ឌិតណាអធិស្ឋានណាដើម្បីទៅលោកគ្រូអត់អីវាធម្មតាទេបាទអញ្ចឹងការរៀនបាទមួយក្មេងអញ្ចឹងវាមែនបាទអូអត់អីទេរៀនគាត់យើងមើលស្លាយខ្លះមើលវីដេអូខ្លះយើងប្រកាសជាធ្វើបានចំជឿតែនៅម្នាក់ណាម្នាក់យើងក៏មិនដឹងធ្វើមិនយើងក៏អាចយើងកម្រាមខ្លះទាំងនោះតែពេលគាត់ខ្លាចគាត់លេហ៊ានមកដែរបាទចឹងទូកម្រាមរួចហើយបាត់យូរពេកអាចគេថារំលឹកគាត់បន្តិចឡើងវិញគេលើគាត់មកវិញតាមដល់ហ្នឹងមិនទេយើងតាមហ្នឹងអញ្ចឹងទេគឺពេលដែលយើងធ្វើតំណាក់តំណងអធិវាចេញលទ្ធផលមកបើឃើញមានអតិពលអាណាអត់មានខ្សែនេះអត់អតិពលទេណាគ្នាយើងណាអញ្ចឹងក្នុងនេះវាមាន engagement ការចូលរួម behavior នោះគឺតាមរយៈអីចឹងមកប្រប្រែង emotional តាមរយៈផ្លូវអារម្មណ៍ផ្លូវចិត្ត cognitive engagement តាមរយៈផ្លូវបញ្ញាអញ្ចឹងមែនណាមួយនេះខ្ញុំផ្លេចអធិស្ឋានដល់ទៅមើលឡើងវិញនិយាយខ្លាច់ខុសខ្ញុំផ្លេចដល់ទៅមើលអញ្ចឹងទេគឺពេលដែលយើងឃើញអញ្ចឹងលទ្ធផលបែបនេះសួរថាគ្រូចុះបើបញ្ចប់ត្រឹមនឹងបាននេះធ្វើត្រឹមតែបរិមាណបែបតំណាក់តំណងអធិប៉ុណ្ណឹងបានបាច់សម្ភារបានតា research គេធ្វើតំណងក៏បានដែរតែបើយើងសម្ភារវាធ្វើឲ្យ research យើងមានទម្ងន់កាន់តែខ្លាំងមានន័យថាម៉េចនេះយើងនិយាយប្រមូលតិន័យតាមរយៈតួលេខដែលគេគូស1 2 3 4 5 1 2 3 4 5 1 2 3 4 5 scale មកហ្នឹងពួកគេមិនមែនចេះតែគូសបន្រោះឲ្យយកមកវិភាគចែកដនឃើញអញ្ចឹងទេមានន័យថា researcher ទៅសម្ភារបន្ថែមទៀតហើយកោះឆ្លើយមកក៏មក confirm ចម្លើយពីមុនពីនឹងទៅដែរអញ្ចឹងមានន័យថា research របស់គេហ្នឹងវាអូខេហើយវាអញ្ចឹងមែននេះឃើញអត់វាអញ្ចឹងណាវាអញ្ចឹងអញ្ចឹងពេលដែលសម្ភារធ្វើម៉េចឲ្យយើងប្រកាសថានេះពេលដែលគ្រូផ្ដល់ autonomy ពួកគេពិតជាមានអារម្មណ៍ពួកគេពិតជាមានអារម្មណ៍ថាអូខេគេមានត្រីភាពក្នុងការរៀនអូខេពួកគេពិតជាមានអារម្មណ៍ថាអូគេរៀនចេះសមត្ថភាពគេកើនគេបំនិនជំនាញគេក៏បានទទួលអីចឹងទៅហើយពួកគេក៏មានអារម្មណ៍ថាពួកគេមានជាលក្ខណៈ relationship ឬក៏មានលក្ខណៈជាអីគេគេហៅថា feel of belonging belonging នឹងមានន័យថាយើងត្រូវបានគេរាប់អានដាក់ចូលក្នុងក្រុមដែរគេមិនរើសអើងពាក្យថា belonging នឹងឃើញទេអញ្ចឹងពេលដែលក្មេងមានអារម្មណ៍របស់ហ្នឹងមេញជំរុញម៉េចពួកចង់រៀនណាឃើញទេមានអារម្មណ៍ថាស្រឡាញ់មុខវិជ្ជាហ្នឹងមានអារម្មណ៍ថាស្រឡាញ់កន្លែងរៀនហ្នឹងអានេះគេ emotion អានេះក៏ប្រើវិធីរៀនបែបទីជំរុញមានថាព្យាយាមនេះនោះអីចឹងណាភ្ជាប់នេះនោះអ្វីដែលកំពុងរៀនទៅអ្វីដែលចេះរួចហើយព្យាយាមស៊ូគ្នានេះអាចចឹងទៅដើម្បីអីគេ link idea ដើម្បីបង្កើត idea ឃើញទេអញ្ចឹងទាំងឡាយទាំងពួងនឹងទៀតវារុញមកឲ្យកើននៅ achievement តែវារុញឲ្យថយនៅអវត្តមាននេះយើងមើលសញ្ញាដកនេះកាលណាយើងឃើញសញ្ញាដក
វាមានអតិពលលើបែបអវិជ្ជមានអតិពលបែបអវិជ្ជមានមានន័យថាម៉េចអាតួហេតុកាន់តែកើនតួផលកាន់តែថយតែបើអតិពលបែបវិជ្ជមានតួហេតុកើនតួផលកើនអានេះអវត្តមានយើងចង់ឲ្យអវត្តមានកើនឬថយថយអញ្ចឹងដល់ពេលណាចង់ឲ្យអវត្តមានថយតើបកកើន cognitive engagementអត់ក្មេងចូលរួមរៀនតាមផ្លូវបញ្ញានៅពេលដែលក្មេងចូលរៀនរួមរៀនតាមផ្លូវបញ្ញាក្មេងមានសមត្ថភាពគិតក្មេងមិនកើនទេអាការឈប់នេះគឺវាថយចុះហើយឃើញអញ្ចឹងទេគឺសម្ភាសយ៉ាងណាទៀងទាត់ដំណើរហេតុនឹងផលក្នុងម៉ូដលនេះឲ្យបានអញ្ចឹងយើងទៅអានខ្លួនឯងទៀតទៅណាគ្នាយើងណាលទ្ធផលសម្ភាសនេះ qualitative finding ពេលដែលគេសម្ភាសពាក់ព័ន្ធជាមួយអីគេ classroom context classroom context ហ្នឹងអីគេគ្នាយើងទៅមើល classroom context ហ្នឹងអីគេនេះ autonomy support អាហ្នឹងឯង classroom context ចុះបរិបទថ្នាក់រៀនពេលដែលគ្រូផ្ដល់ autonomy ជាបរិបទថ្នាក់រៀនពេលដែលគ្រូផ្ដល់ feedback ក៏ចាត់ទុកជាបរិបទថ្នាក់រៀនពេលដែលគ្រូឲ្យរៀនបែបសហការក៏ចាត់ទុកថាជាបរិបទថ្នាក់រៀនហើយយើងសំភារមើលវាមិនដែរពេលដែលគ្រូអញ្ចឹងវាអញ្ចេះទេឃើញទេទៅទៀត basic psychological need សំដៅដល់អា need 3មិញហ្នឹង need for autonomy need for competence need for relatedness នេះនេះពេលខ្ញុំនិយាយអញ្ចឹងគ្នាយើងអាចបែបប៉ុនធ្លាប់ស្ដាប់អាចបាក់តាមតន់ណាក៏ប៉ុន្តែយើងទៅមើលឡើងវិញវីដេអូឃ្លីបហើយយើងព្យាយាម stop ហើយព្យាយាមទៅ search មើលអឺមិនការរៀនគឺជាការបាទតន់ឡើងវិញនេះយើងណាការរៀនជាការរំលឹកឡើងវិញការរំលឹកឡើងវិញជាវិធីរៀនដែលមានប្រសិទ្ធភាពបំផុតហើយបើយើងយកទៅបង្រៀនគេរឹតតែមានប្រសិទ្ធភាពឃើញណានេះឃើញណានេះ mock participant 15ក្នុងចំណោម18 reported experience of satisfaction with each of their psychological need regarding autonomy student commonly mention feeling free to choose when and how to participate in class នេះគេថាគេថាដើម្បីឲ្យប្រកាសថាពេលដែលសិស្សមានអីគេមានការពេញចិត្តជាមួយនឹង need ទាំង3ហ្នឹងក៏ដោយសារតែវាមានលក្ខណៈfreedom ក្នុងការរៀនក្នុងការស្វែងរៀនតិចនឹងសម្ភារដើម្បីមកconfirm អញ្ចឹងណាអញ្ចឹងទេនេះ classroom engagement គឺសំដៅដល់តួណាគ្នាយើងនេះយើងហៅថា classroom engagement ឬយើងហៅថា student engagement ឬយើងហៅថា academic engagement ឬយើងហៅថា learner engagement ហៅបានច្រើនហៅបានច្រើនពីព្រោះឈ្មោះគេដាក់តាមអ្នកដែលបង្កើតឧបករណ៍វាស់ហ្នឹងក៏ប៉ុន្តែត្រូវដូចគ្នាហើយបានត្រូវដូចគ្នាណាគេបដិញ្ញចេញពីហ្នឹងបដិញ្ញចេញពីហ្នឹងគេសំភីហូហាប្រមាណលើប្រមាណឆ្លើយថាម៉េចឃើញណាយើងដាក់នេះមកណាយើងដាក់ quotation មកណាពេល report នេះដាក់ quotation គឺដាក់យ៉ាងម៉េចផនតរៈមកដាក់ក្នុងផនតរៈឲ្យដឹងថានេះពេលដែលយើងសំភីបានគេឆ្លើយអញ្ចឹងមកណានេះយើងយកសម្ដែងតាមមកដាក់បង្ហាញអធិប្បាយណាគេញ៉េហើយបានយើងមកដល់ទេឃើញថាតើវាអត់សូវឈប់ក៏ព្រោះតែអីនេះអាព្រោះតែអីហ្នឹងចង់ឆ្លប់បញ្ចាំងថា
ព្រោះអានឹងមែនអត់ព្រោះអានឹងមែនអត់ព្រោះអានឹងមែនអត់ទៀតដូចនោះលោកគ្រូបាទខ្ញុំដូចឆ្ងល់ពាក្យនេះមួយលោកគ្រូអានឹងលោកគ្រូមានប្រសាសន៍ថាអូតូណូមីហ្នឹងអានឹងបើយើងបកមកវាថាម៉េចស្វ័យភាពការផ្ដល់ស្វ័យភាពបាទអានោះដូចស្វ័យសិក្សាដែរអញ្ចឹងលោកអានឹងមែនទេចឹងស្វ័យភាពផ្ដល់នេះហ្នឹងការផ្ដល់ស្វ័យភាពមានន័យថាដោយខ្លួនបកស្រាយខ្លីការផ្ដល់សេរីភាពក្នុងការរៀនខ្លីនឹងសម្រាយបាទសម្រាយបងរាយមកបាទចាំគុណចាលោកគ្រូបាទអូខេអញ្ចឹងទេក៏ប៉ុណ្្នឹងចុះណាលោកគ្រូកុនធីប៉ុណ្្នឹងចុះមួយនេះខ្ញុំបង្ហាញចុះនេះឃើញហ៎ហើយយើងទៅមើលវិធីគេអភិប្រាយចុងក្រោយទៅតើគេអភិប្រាយចូលគ្នាយ៉ាងម៉េចយ៉ាងណាអញ្ចឹងសរុបមកវិញខ្ញុំគ្រាន់តែចង់បញ្ជាក់ថាមិនបែប explanatory ធ្វើក៏បានមិនធ្វើក៏បានដែរពាក្យថាធ្វើក៏បានមិនធ្វើក៏បានមានថាធ្វើតែបរិមាណខាងមុខណាមួយនេះក៏បានដែរតែបើមានទាំងការអធិប្បាយដោយគុណភាពមកបន្ថែមទៀតអូខេ research របស់យើងវាជឿជាក់ជាងមុនហើយ research នៅក្នុង trend បច្ចុប្បន្នគេត្រូវការមិនបែបនេះត្រូវការមិនបែបនេះជាងនេះណាបន្តណាបែបនេះក៏គេយកដែរតែបើបែបនេះគេត្រូវការជាងលោកគ្រូបាទលោកគ្រូអាហ្នឹងលោកគ្រូមានប្រសាសន៍មិញថាប្រសិនបើយើងយកតែបរិមាណក៏បានដែរប៉ុន្តែបើយើងយកគុណភាពបន្តទៀតមានតែយើងបានន័យថាយើងបានដាក់ទម្ងន់ទៅលើបរិមាណឲ្យកាន់តែធ្ងន់អញ្ចឹងគ្រូមិញបាទដូចរបស់តាមមកបន្ថែមឲ្យលទ្ធផលតែចេញពីបែបបរិមាណហ្នឹងឲ្យវាកាន់តែមានគុណភាពកាន់តែខ្លាំងក្លាបន្តទៀតអញ្ចឹងយើងបញ្ហាថាមានគុណភាពឯងមានភាពជឿជាក់ research ធ្វើឲ្យមានគុណភាពគឺធ្វើទៅតាម methodology បាទគឺមានភាពជឿជាក់កាន់តែខ្លាំងហើយចម្លើយនឹងមានភាពជឿជាក់ថាជឿជាក់ថាម៉េចជឿជាក់ថានេះលទ្ធផលឬក៏ការចូលរួមរបស់គាត់វាពិតជាកើតចេញអំពីហេតុនេះហើយអារឿងដែលគាត់បំពេញនីតិរបស់គាត់បានក៏ដោយសារតែហេតុនេះឃើញទេអញ្ចឹងទេបន្ថែមភាពជឿជាក់ចំពោះចម្លើយដែលចេញអំពី framework មួយនេះដែលយើងធ្វើបែបបរិមាណឃើញណាអាហ្នឹងដូចយើងថាបន្ថែមផ្ោះតាំងបន្ថែមទៀតអញ្ចឹងលោកគ្រូណាបាទបាទហ្នឹងបាទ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 អរគុណចាស់លោកគ្រូអញ្ចឹងយល់ហើយបាទយល់ហើយបាទណាលើយើងមានអីខ្ញុំបិទមួយសិនណាទៅបែបមកបបាក់កាត់នេះយើងមានអីចូលបាទក៏សួរបដាបដាទៅអូខេមកលើយើងខ្ញុំពិតថាវាលោឡាទីនៅខាងក្រៅក្នុងចំណុចកន្លែងដែលលោកគ្រូជាក្នុង explanatory ហ្នឹងប៉ះសិនបើមានរបាយការណ៍ស្រាវមែនទៅខ្ញុំមើលថាវិធីអីទេតែខ្ញុំចង់ថាដូចជា standard ទៅយុអញ្ចឹងបើក៏សុំហ្នឹងមានមួយហើយបើយើងចង់ទៅសេមិចតែយើងគូរើសយើងបើ explore របស់លោកគ្រូមុនដូចជាត្រូវតរកអាគុណលក្ខណៈនោះសិនហើយយកមកវិភាគជា quant ពីទីបន្តចំណាយអា explain នេះឧទាហរណ៍ថាវាខ្ញុំមិនដឹងថាវាជាអីទេប៉ុន្តែគ្រាន់ថាវាមានសំខាន់នយោបាយមួយជាឯកសាររបស់គូអញ្ចឹងបន្តមកយើងអាចតែបើត្រូវមានដំណឹងហើយតែយើងពីគូចូលទៅក្នុងទម្រង់យើងចង់លើកកម្ពស់ស្តង់ដារនៃការតល្អ
ហើយមួយទៀតឆ្លងថាឧទាហរណ៍ថាបច្ចុប្បន្នវាស្តង់ដារបទសុខវាបានចេញជាលេខ1លេខ2លេខ3ដែលមានសូចនាករមួយមួយទៀតចឹងអីចឹងលោកបាទហើយក្នុងការលើកពោះហ្នឹងតើយើងធ្វើម៉េចហើយឥឡូវនេះគឺមាន leadership ជាមួយតែតូក digital មួយទៀតក្នុងបញ្ហាហ្នឹងគឺនៅក្នុងអាស្តង់ដារបទសុខអាចបាននិយាយនឹងឯងអញ្ចឹងអាចយកឧបករណ៍បើថាយើងយកស្តង់ដារមួយបូកជាមួយនឹង digital leadership មួយហើយយើងយកសិក្សាវាទៅបង្កើតជាឧបករណ៍ថ្មីមិនខ្ញុំអត់សូវដឹងរឿងហ្នឹងតែលោកគ្រូជួយបង្ហាញកន្លែងទីបានតែនិយាយគួរធ្វើ methodology មិនចឹងនេះមកយើងអត់យល់ឯហ្នឹងខ្លីបើចង់បង្កើតឧបករណ៍ឬក៏កែសម្រួលអ្វីដែលលោកគ្រូលើកឡើងហ្នឹងគឺកែសម្រួលហើយព្រោះដោយសារយើងអាងយើងយងរបស់ក្រសួងដែលមានស្រាប់ហើយហើយយើងយងមកបន្ថែមហើយយើងធ្វើវាដើម្បីពិនិត្យគុណភាពឲ្យបានត្រឹមត្រូវតាម methodology តាមវិធីវិទ្យាសាស្ត្រអូខេអាហ្នឹងគឺកែសម្រួលបើកែសម្រួលគឺវិលមកនេះកែសម្រួលគឺអាមួយនេះគឺជំហាននេះมันអាចគេចពីនេះបានទេនេះបើកែសម្រួលហើយ research នេះបើធ្វើចុងក្រោយបានតែបណ្ដុំសមត្ថភាពទេណាយើងអាចយល់ធ្វើអីបានទេណា story និយាយចឹងក៏មិនត្រូវមានន័យថាជាបណ្ដុំសមត្ថភាពដែលយើងបង្ហាញថាអូខេនេះស្តង់ដារនយោបាយនេះបែបនេះអាមានប៉ុណ្ណាអញ្ចឹងទុកប្រើប្រាស់សម្រាប់ research ថ្ងៃក្រោយបើគេចង់យកស្តង់ដារនយោយកទៅវាស់ឬក៏យកទៅពិនិត្យមើលអត្តពលវាទៅលើអីឬក៏ផ្សេងផ្សេងអាហ្នឹងក៏យើងប្រើចេញពី research យើងទៅយករបស់យើងទៅប្រើតែពេលដែលនិយាយដល់លើកកម្ពស់ស្តង់ដារលើកកម្ពស់ស្តង់ដារលើកមិនខ្ញុំសួរសិនពាក្យថាលើកកម្ពស់ស្តង់ដារមានន័យថាម៉េចមើលអាលោកគ្រូថាឆ្លើយនិយាយថាកុំឲ្យថាខ្ញុំសួរខ្លួនឯងឆ្លើយខ្លួនឯងតែរហូតមានន័យថាវាមានបរិបទមួយទៀតក្នុង digital ណា digital leadership ហ្នឹងវាឆ្លោះវាជាពលខ្លាំងនៅលើហ្នឹងយើងចង់វិយុខ្លះគាត់ចេះអាចទីឬគាត់ចេះគាត់ស្គាល់ឬគាត់ចេះប្រើទៅជាគាត់ចង់ឲ្យមានអា digital leadership ហ្នឹងនៅក្នុងកិច្ចការដើម្បីដឹកនាំការងារវាធ្វើឲ្យស្តង់ដារហ្នឹងវាកាន់តែល្អប្រសើរទៅពេលដែលវាចូលបរិវត្ត digital របស់យើងនៅក្នុង2050 2030នេះប្រើជាបរិវត្ត digital អញ្ចឹងបើវាបរិវត្ត digital ត្រូវតែនយោបាយ digital ដែរនេះមកទៅ digital បើមិនលោកគ្រូពេលខ្លះគ្រូគាត់ចង់ប្រើនឹងបើតែយូរអត់ចេះយូរអត់ស្ដល់នឹងឲ្យគ្រូទាំងហ្នឹងអញ្ចឹងគេកើតពីការបោះយុគហ្នឹងដែលប្រើហ្នឹងអញ្ចឹងបាទនេះគាត់តែជាគំនិតគ្រូខ្ញុំគាត់តែថាទីងលើកកពស់ហ្នឹងវាដាក់របស់ថ្មីចូលដូចយើងមានស៊ីសែនហើយយើងថែមសេទេវាទៅចេញសេអូដឺហ្នឹងវាទៅពូលវិញបាទតែចេញរបស់ថ្មីហ្នឹងគ្រូចង់និយាយអញ្ចឹងគឺមិនខ្ចឹងយើងធ្វើក្នុងយើងរើសក្នុងករណីបែបហ្នឹងយើងរើសយកទប់រងទ្រង់ទី research មួយណាដែលឆ្លើយតបចឹងទៅហើយរីជាសមត្ថកម្មខាងហ្នឹងគួរតែយើងបានដឹងទៅបងអូខេអានេះគឺវិធីយើងគិតណាអូខេចាំមើលស្ដាប់យោបល់ខ្ញុំសិននៅពេលណាដែលយើងនិយាយថាយើងលើកកម្ពស់ស្តង់ដាមានន័យថាយ៉ាងម៉េចស្តង់ដាស្តង់ដាគឺ competency ស្តង់ដាគឺគុណសម្បត្តិកាលណាយើងនិយាយថាយើងលើកកម្ពស់គុណសម្បត្តិត្រូវទៅមើលគុណសម្បត្តិសិនថាតើគុណសម្បត្តិក្នុងហ្នឹងមានអីខ្លះរឿងបន្ថែមអីថ្មីចូលក៏វានៅតែជាគុណសម្បត្តិដដែលហ្នឹងអញ្ចឹងនៅពេលដែលយើងចង់លើកកម្ពស់ស្តង់ដារ
មិនមែនយើងទៅធ្វើអីបានក្រៅអំពីទៅបណ្ដោះបណ្ដាលនយោទេឲ្យគាត់កើននៅគុណសម្បត្តិនីមួយនីមួយនយោត្រូវមាន leadership បែបនេះបណ្ដោះបណ្ដាគាត់នយោត្រូវមានការផ្ដល់ស្វ័យភាពដល់លោកគ្រូអ្នកគ្រូបែបនេះត្រូវបណ្ដោះបណ្ដាគាត់ពីវិធីផ្ដល់ស្វ័យភាពជួនកាលគាត់មិនដឹងទេគាត់មិនដឹងថាផ្ដល់ស្វ័យភាពមិនទេហេងសួយគាត់គិតថាប្រឡែងឲ្យគ្រូធ្វើមិនក៏បានហៅថាការផ្ដល់ស្វ័យភាពខុសបាត់អញ្ចឹងការលើកកម្ពស់ស្តង់ដារគឺការលើកកម្ពស់សមត្ថភាពនយោបាយពីព្រោះសមត្ថភាពគុំសមត្ថភាពនយោបាយយើងហៅថាស្តង់ដារនយោបាយយើងហៅថាគុណសម្បត្តិនយោបាយកញ្ញាអញ្ចឹងឯងបានថាទាល់តែយើងយល់នៃពាក្យទាំងអស់ហ្នឹងសិនអញ្ចឹងពេលដែលយើងចង់លើកកម្ពស់គុណសម្បត្តិរបស់នយោបាយគុណសម្បត្តិរបស់នយោបាយមានច្រើនណាស់យើងមិនអាចលើកទាំងអស់ហ្នឹងបានក្នុង research តែមួយទេចាំឧទាហរណ៍ថា leadership របស់នយោបាយលើក leadership នយោបាយប្រើ research មួយបាត់ហើយឃើញទេអូលើកសមត្ថភាពអីផ្សេងទៀតលើកសមត្ថភាពអីផ្សេងទៀតត្រូវធ្វើ research ផ្សេងទៀតនិយាយជាខ្លីនិយាយតាមនៃអនុវត្តការងារគឺចង់ឲ្យនយោបាយកើន competency កើនគេហៅថាគុណសម្បត្តិតលប្រដបដាគាត់តលប្រដបដាគាត់តាមដានជួយវាយតម្លៃគាត់បដបដាលហើយបោះចោលក៏គ្មានបានអីដែរបដបដាលតាមដានវិតម្លៃផ្ដល់អនុសាសន៍ឲ្យគាត់យ៉ាងម៉េចយ៉ាងម៉េចហើយយើងធ្វើដោយឆន្ទៈអ្នកដែលមើលការបដបដាលហ្នឹងណាការអនុវត្តបណ្ឌិយុហ្នឹងដោយឆន្ទៈបានទៅរួចបើមិនអញ្ចឹងទេមិនអាចទេដែលយើងគិតថាអេខ្ញុំថែមសមត្ថភាពមួយចូលទៅ digital អញ្ចឹងថែមទៅគាត់ថែមគាត់ថែមទៅមានអីមានអីទៅកើនមានប្រសើរឡើងគាត់ថាថែមឲ្យដឹងថានេះនយោទៅចេះ digital មួយទៀតអាអូខេគាត់ដឹងហើយត្រូវដាក់ digital មួយទៀតហុយយ៉ាងម៉េចនៅអាសម្បត្តិដតីទៀតទៅធ្វើម៉េចនៅពេលដែលយើងថាលើកកម្ពស់គឺធ្វើយ៉ាងណាឲ្យគុណសម្បត្តិទាំងឡាយបណ្ដុំសមាសភាពនៃគុណសម្បត្តិវាប្រសើរឡើងហ្នឹងហើយដែលយើងហៅថាលើកកម្ពស់ស្តង់ដារនយោតើទេអូខេយើងនិយាយពីផ្សេងនេះណាមួយយើងកែសម្រួលស្តង់ដារនយោមួយលើកកម្ពស់ស្តង់ដារនយោបើលើកកម្ពស់សំដៅដល់គុណលក្ខណៈណាមួយគុណសម្បត្តិណាមួយយកមួយនឹងមកសិក្សាព្រោះយើងមិនអាចធ្វើម្ដងបានច្រើនទេណាមិនអាចបោះបានច្រើនទេបាទលោកគ្រូនេះគឺប្រសាទថាកែសម្រួលតែមិនខ្ញុំទទួលបាត់ពីពាក្យថាលើកកម្ពស់ចុះកែសម្រួលនោះមានលក្ខណៈបែបបត់របស់វាមិនខ្ញុំបានអធិប្បាយយកមិញហើយគ្នាយើងអាចទៅមើលវីដេអូយកមិញបានថាកែសម្រួលហើយនៅបង្កើតថ្មីវានីតិវិធីផ្ដើមចេញពីសម្ភារកំណត់គុណលក្ខណៈបន្ថែមដូចគ្នាហើយយកមកវិភាគសមាសភាពយកមិញខ្ញុំបានអធិប្បាយហើយណាលោកគ្រូទាំងទេលោកគ្រូអាចវិលទៅមើលឃ្លីបយកមិញបានតើបាទអរគុណលោកគ្រូទូបាទអូខេណាអញ្ចឹងយើងមកដល់មួយប្រភេទទៀតយើងហៅថា concurrent ណា concurrent នេះគឺវាដំណាលគ្នាការប្រមូលទិន្នន័យដំណាលគ្នានិយាយឲ្យខ្លីថាវាប្រៀបដូចជាទម្រង់ខាងដើមនេះអញ្ចឹងដែរក៏ប៉ុន្តែយើងប្រមូលទិន្នន័យដំណាលគ្នាឃើញទេយើងប្រមូលទិន្នន័យដំណាលគ្នាការដែលយើងហៅបែបនេះក៏ព្រោះតែការប្រមូលទិន្នន័យវាដំណាលគ្នាបានបែបនេះដែលលោកគ្រូគន្ធីគាត់សួរថាគ្រូចុះបើប្រមូលទិន្នន័យដំណាលគ្នាអញ្ចឹងបានអត់បានតែអាស្រ័យលើ research របស់យើងថា
research របស់យើងមានឧបករណ៍វាស់អស់ហើយឃើញអត់ research របស់យើងមានឧបករណ៍វាស់អស់ហើយមានន័យថាម៉េចយើងដាក់កម្រងសំណួរក៏ដាក់ទៅហើយយើងក៏ទៅសម្ភាសក៏ទៅសម្ភាសទៅឥឡូវខ្ញុំវិលមកត្រង់នេះឲ្យគ្នាយើងវិញនេះពេលដែលយើងប្រមូលទិន្នន័យបរិមាណហើយសម្ភាសឃើញលទ្ធផលបែបម៉េចបែបម៉េចក៏យើងមកសម្ភាសដើម្បីផ្ទៀងផ្ទាត់តែបើយើងខ្ជិលធ្វើយើងទៅតំណាលគ្នាទៅព្រោះអីព្រោះយើងដឹងហើយតើថាពេលសម្ភាសក៏សម្ភាសពាក់ព័ន្ធអាហ្នឹងអ่ะខ្ញុំអូគ្នាយើងខ្ញុំភ្លេចថតមិញចាំបាត់ណាម្ដងទៀតណាម្ដងទៀតកុំអីអត់ឃើញអាលិញកុំរោអាណាគេនេះកុំរោអាមួយនេះកុំអីអត់ដឹងអូខេម្ដងទៀតអញ្ចឹងការស្រាវជ្រាវបែប